មោមោមោបងវាយរៀមកាន់ត្រៀមសាគូលត្រៀមត្រៀមចុកកាន់ត្រៀមម្ដងហើយអើយសាគូលត្រៀមត្រៀមចុកកាន់ត្រៀមម្ដងហើយរំងពេលបានអ្នកស្រីខោវាយវាយរំងពេលបានអ្នកស្រីខោវាយវាយកាន់ត្រៀមម្ដងហើយកាន់ត្រង់ស្រីនាងពេលបាកាន់ត្រៀមម្ដងហើយកាន់ត្រង់ស្រីនាងពេលបាជីសកេតមើងស្រានដល់លោចិនបុរីរំជីសកេតមើងស្រានដល់លោចិនបុរីរំអីរៀបកាន់ព្រឹមប្រចាំអានទរប្រភេនីអីរៀបកាន់ព្រឹមប្រចាំអានទរប្រភេនីI'm sorry. I've been a class.